មុខរបរនិងអាជីវកម្មដែលមានហានិភ័យឆ្លងជំងឺកូវីដ19ត្រូវបន្តផ្អាកដល់ថ្ងៃទី23ខែកញ្ញាដើម្បីទប់ស្កាត់ជំងឺកូវីដ19ជាបន្តនៅរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញបានផ្អាកបណ្ដោះអាសន្នចំពោះសកម្មភាពការងារមុខរបរឬអាជីវកម្មណាដែលមានហានិភ័យ ប្រជុំនឹងការឆ្លងជំងឺ Covid-19 ខ្ពស់រួមទាំងការជួបជុំឬការប្រមូលផ្ដុំមនុស្សច្រើនក្នុងភូមិសាស្ត្រនៃរដ្ឋនីតិព្រំពេញការផ្អាកនេះគឺចាប់ពីថ្ងៃទី10ដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2021នេះដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 អតតគុងស្រេងលោកជាឪពុកម្ដាយនៃរដ្ឋនីតិព្រំពេញបានបញ្ជាក់ នៅក្រុមសិក្ដីសម្្រាច់នៅថ្ងៃទី9ខាកញ្ញានិថាគ្រឹះស្ថានសិក្សារតនិងឯកជនដែលបន្តអនុញ្ញាតឲ្យបោកដំណើរការគឺត្រូវបន្តការសិក្សាតាមរយៈអនឡាញអាជីវកម្មបាទក្លបកំសាន្តកาราអូខេរាំងកសាល disco tech ba bea garden និង casino រូមនីតិឋានសរាមន្ទីស៊ូនកូម៉ាស៊ូនកំសានានីហាង마사 sona stim ហាងលក់សែបគ្រឿងស្រវឹងគ្រប់ប្រភេទរោងភាពយន្តរោងសម្ដែងសលបៈក្លបហាត់៥ នឹងបញ្ជាមណ្ឌលកិលាគ្រប់ប្រភេទគឺត្រូវបន្តផ្អាកទាំងអស់ជាមួយគ្នានេះរដ្ឋបាលរាជធានីភ្នំពេញហាមបាទបច្ចុប្បន្នរដ្ឋកុំអោយមានការជုပ်ជុំគ្នាដែលលើសពី15នាក់នឹងការជုပ်ជុំផ្សេងក្រៅស្រវឹងផ្សេងផ្សេងទន្ទឹមនឹងនោះរដ្ឋបាលរាជធានីភ្នំពេញ ក៏បានអនុគ្រោះដល់គណៈកម្មភាពមួយចំនួនផងដែរដូចជាការជួបជុំក្នុងរង្វង់សមាជិកក្រសួងសាធារណការបំណោះការរៀបចំវិធីបនស័ពការជួបជុំរបស់អាញ្ញាធិការនិងមន្ត្រីសុខាភិបាលក្នុងការយកសំណាក់ការសង្គ្រោះបន្តបន្ទាន់ផ្សេងៗនិងបំពេញការងារថែរក្សាសន្តិសុខនិងសន្តិភាពតែយ៉ាងណាគណៈកម្មភាពដែលលើកឡើងខាងលើក៏ត្រូវបន្តអនុវត្តតាមវិធីនការរបស់ក្រសួងសុខាភិបាលផងដែរ